តសរគិចំចិត្តិមេត្រីលោកអានស៊ីថាវដែលជាគ្រូបងកូលនិងជាអ្នកចំណាញផ្នែកប៉ដមីសេដ្ឋកិច្ចជាង15ឆ្នាំហើយនោះបានលើកឡើងថាការបង្រៀនធ្នាក់ប៉ដមីសេដ្ឋកិច្ចនៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលប៉ដមី Fresh New គឺព្រោះចង់ឲ្យមានអ្នកប៉ដមីសេដ្ឋកិច្ចដល់ចំណាននៅកម្ពុជា ក្រ ாய் ដំណើរការថ្នាក់បណ្ឌិតបណ្ដាលស្រីពីមូលដ្ឋានគ្រឹះនៃការសរសេរព័ត៌មានសេដ្ឋកិច្ចនឹងចំនួននៅមជ្ឈិមមណ្ឌលព័ត៌មាន Fresh News ហៅកាត់ថា FTC លោកអានស៊ីថាវដែលជាគ្រូបង្គោលនិងជាអ្នកជំនាញផ្នែកព័ត៌មានសេដ្ឋកិច្ចជាង15ឆ្នាំហើយនោះបានឥឡឹងថាការបង្កើតថ្នាក់សិក្សានេះឡើងព្រោះចង់ឲ្យមានអ្នកព័ត៌មានសេដ្ឋកិច្ចចំណាននៅក្នុងប្រទេសកម្ពុជាអ្នកជំនាញព័ត៌មានសេដ្ឋកិច្ចរូបនេះបានបញ្ជាក់ទៀតថាការបង្កើតថ្នាក់បណ្ដុំបណ្ដាលជំនាញព័ត៌មានសេដ្ឋកិច្ចនេះឡើងដោយមើលឃើញពីភាព សំបាច់នៃអ្នកព័ត៌មានសេដ្ឋកិច្ចដែលមានការញល់ដឹងអំពី Digital Economy ឬហៅថាអ្នកព័ត៌មានសេដ្ឋកិច្ចចំណានព្រោះកន្លងមកអ្នកព័ត៌មានសេដ្ឋកិច្ចមុនមុនសសេរីព័ត៌មានព័ត៌មានសេដ្ឋកិច្ចនេះគឺជាការបញ្ជាក់បន្ថែមពីលោកអានស៊ីថាវកត្តាសំខាន់ចំនួន3ដែលត្រូវមានលឺអ្នកព័ត៌មានសេដ្ឋកិច្ចចំណាននៅក្នុងសតវត្សទី21នីសម័យសេដ្ឋកិច្ច Digital ដែលនឹងមានការបង្ហាត់បង្ហាញនៅក្នុងឋានៈសិក្សារបស់ FTC មានលូចា 1ត្រូវមានសមត្ថភាពយល់ដឹងពីក្រងឆ្អឹងសេដ្ឋកិច្ចផ្នែកយើងជាទូទៅ2ត្រូវដឹងអំពីបច្ច័យកទេសដែលប្រើប្រាស់ក្នុងការគ្រប់គ្រងព័ត៌មានរបស់គាត់នឹងក្រងឆ្អឹងព័ត៌មានសេដ្ឋកិច្ចទី3ពីការផ្សារភ្ជាប់រវាងក្រងឆ្អឹងសេដ្ឋកិច្ចទៅនឹងក្រងនៃបណ្ដាញសង្គមវគ្គសិក្សាថ្មីពីមូលដ្ឋាន បានសិក្សាស្ដីពីមូលដ្ឋានគ្រឹះនៃការសរសេរព័ត៌មានសេដ្ឋកិច្ចនឹងជំនួញបង្រៀនផ្ទាល់ដោយលោកអានស៊ីថាវដែលជាអ្នកជំនាញព័ត៌មានសេដ្ឋកិច្ចមានបទពិសោធន៍ការងារជាង15ឆ្នាំលើវិស័យសារព័ត៌មានដូចជាកសិកម្មវត្ថុនិងទរុទុះនានានៅក្នុងប្រទេសកម្ពុជាក្រៅពីនោះលោកអានស៊ីថាវធ្លាប់ទទួលបានការបណ្ដុះបណ្ដាលផ្នែកព័ត៌មានសេដ្ឋកិច្ចនៃការសិក្សាស្រាវជ្រាវផ្នែកព័ត៌មានសេដ្ឋកិច្ចពីប្រទេសនានាដូចជាអូស្ត្រាលីជប៉ុនសង្ហបារីហ្វីលីពីននិងថៃជាដើមវគ្គសិក្សានេះផ្ដោតទៅលើមូលដ្ឋាន3 ធំធំទី1វិសាលភាពនៃប្រព័ន្ធព័ត៌មានសេដ្ឋកិច្ចនៅកម្ពុជាទី2 គន្លឹះខ្លាយជាអ្នកព័ត៌មានសេដ្ឋកិច្ចចំនួនប្រកបដោយវិទ្យាសាស្ត្រនិងទី3និន្នាការនិងដំណើរការព័ត៌មានសេដ្ឋកិច្ចនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃសូមបញ្ជាក់ផងដែរថាវគ្គសិក្សាថ្មីស្ដីពីមូលដ្ឋានគ្រឹះនៃការសរសេរព័ត៌មានសេដ្ឋកិច្ចក្នុងចំនួនគឺជាឋានសិក្សាមួយក្នុងចំណោមឋានសិក្សាទាំង3របស់វិជ្ជាមណ្ឌលបណ្ដុំបណ្ដាលព័ត៌មាន Freshnew បន្ទាប់ពីឋានសិក្សាអំពីរបៀបសរសេរព័ត៌មានទូទៅនិងឋានសិក្សាអំពីជំនាញថតរូបវគ្គសិក្សានេះសិក្សារយៈពេល3ខែរៀងរាល់ថ្ងៃសៅរ៍ វេលាម៉ោង8:00ដល់ម៉ោង10:00នៅក្រៅការបញ្ចប់ការសិក្សាលោកអ្នកនឹងទទួលបានវិញ្ញាបនបត្របញ្ជាការសិក្សាមួយដែលចេញដោយអង្គភាពនឹងគ្រូបង្គោលជាពិសេសសម្រាប់សិក្ខាកាមដែលឆ្នោមានទេពកោសល្យល្អនឹងទទួលបានឱកាសចូលហាត់ការនឹងក្រុមហ៊ុននឹងបម្រើការងារនៅក្នុងអង្គភាពពොឌាមិន Fresh New ទៀតផង